ឯកឧត្តមនាយឧត្តមស្រីម៉ៅសុផាន់អនុប្រធានក្រុមការងាររបស់រាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តនិងជាប្រធានក្រុមការងារចុះមូលដ្ឋានស្រុកសណ្ដាន់បានដាក់បទបញ្ជាដល់អាជ្ញាធរតាមដីកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទមន្ត្រីជំនាញស្ថាប័ននិងឧត្តមស្រីទូសំសុនអនុប្រធានអចិន្ត្រៃយ៍គណៈកម្មការការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិខេត្តកំពង់ធំត្រូវបានដឹកនាំអនុវត្តកិច្ចការងារនេះឲ្យទទួលបានជោគជ័យដែលបទបញ្ជានេះបានដាក់ចេញនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងាររបស់រាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តកំពង់ធំក្នុងត្រីមាសទី2ឆ្នាំ2024នៅសាលាស្រុកសណ្ដាន់នាព្រឹកថ្ងៃទី29ខែមិថុនាឆ្នាំ2024លោកស៊ីនវ៉ាន់វុតអភិបាលស្រុកសណ្ដាន់បានរាយការណ៍អំពីសភាពការទូតនៅក្នុងស្រុកនិងបានអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនឹងការគ្រប់គ្រងបម្រើការងារសេវាកម្មសាធារណៈជូនប្រជាជននិងលទ្ធផលសកម្មភាពរបស់ក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកសណ្ដាន់ខេត្តកំពង់ធំក្នុងរយៈពេលត្រីមាសទី2ឆ្នាំ2024ឧត្តមស្នេហ៍តូសំសុនមេបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំបានរាយការណ៍អំពីលទ្ធផលសកម្មភាពដែលសម្រេចបានរបស់ក្រុមការងារចុះមូលដ្ឋានស្រុកបានការពារទប់ស្កាត់និងបង្ក្រាបបទល្មើសធនធានធម្មជាតិក្នុងខេត្តកំពង់ធំពិសេសក្នុងភូមិសាស្ត្រស្រុកសណ្ដាន់ដែលបានការពារទប់ស្កាត់មិនឲ្យមានការកាប់ទន្ទ្រានជាថ្មីហើយយកដីពីជនល្មើសដែលកាប់ទន្ទ្រានរួចកងកម្លាំងចម្រុះដែលមានស្ថាប័នជំនាញពាក់ព័ន្ធកំពុងតែគ្រប់គ្រងនិងកសាងសំណុំរឿងអនុវត្តតាមនីតិវិធីច្បាប់ឯកឧត្តមម៉ៅសុផាន់អគ្គមេវិជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានកោតសរសើរកងកម្លាំងចម្រុះដែលលទ្ធផលទទួលបានល្អនិងដាក់ចេញឲ្យការពារទប់ស្កាត់និងបង្ក្រាបឲ្យខាងតែបានព្រមទាំងបានវេកមុខរកជនល្មើសដែលបានបំភ្លេចបំផ្លាញធនធានធម្មជាតិបើទោះបីជាមានបុណ្យស័ក្តិនិងអំណាចធំប៉ុណ្ណាក្តីដើម្បីចាត់វិធានការតាមច្បាប់ដោយគ្មានការលើកលែងឡើយនិងស្នើសុំទៅក្រសួងស្ថាប័នសហការជាមួយនឹងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់រៀបចំការដាំកូនឈើនៅលើដីដែលបានកាប់ទន្ទ្រានដោយខុសច្បាប់កន្លងមកដើម្បីគ្រប់គ្រងដីជាសម្បត្តិរបស់រដ្ឋនិងឲ្យធនធានធម្មជាតិបានល្អប្រសើរឡើងវិញខេត្តកំពង់ធំខ្ញុំបុត្រថាធ្វើសេចក្តីរីករាយ